អរគុណព្រះអើយដែលធីតាមិនមានមេរោគរបេងខ្ញុំនឹងពិបាកចិត្តខ្លាំងបើធីតាមានមេរោគរបេងដែរនោះកុំបារម្ភពេកបងនៅទីនេះដើម្បីព្យាបាលជំងឺហើយធ្វើចិត្តឲ្យសប្បាយរីករាយទៅបងតាំងពីសប្តាហ៍ដំបូងគឺដំណាក់កាលសំខាន់ណាស់ប្រសិនបើឆ្លងកាត់ពេលវេលានេះបានអ្វីៗនឹងប្រសើរឡើងមិនទៅប្រសិនបើបានឆ្លងកាត់ការព្យាបាលដំបូងរយៈពេល2សប្តាហ៍រួចហើយឱកាសនៃការឆ្លងគឺមានតិចតួចតែទោះជាយ៉ាងណាក៏ដោយបើមិនទាន់មានលទ្ធផលកំហាកបញ្ជានោះទេមិនគួរត្រឡប់ទៅរស់នៅជាមួយមនុស្សផ្សេងទៀតបានទេដូច្នេះក្នុងដំណាក់កាលដំបូងអ្នកជំងឺត្រូវនៅដាច់ដោយឡែកមិនត្រូវរស់នៅជាមួយអ្នកផ្សេងទៀតទេបន្ទាប់មកអ្នកត្រូវរៀបចំកន្លែងស្នាក់នៅឡើងវិញដើម្បីឲ្យមានខ្យល់ចេញចូលបានល្អយល់ហើយខ្ញុំត្រៀមខ្លួនធ្វើតាមការណែនាំទាំងអស់ហើយអ្នកគ្រូពេទ្យល្អណាស់ក្នុងនាមជាអ្នកស្ម័គ្រចិត្តផ្នែកសុខភាពជួនចំណាក់ស្រុកខ្ញុំយកចិត្តទុកដាក់ដើម្បីធានាថាឯងលេបថ្នាំជាប់លាប់នៅនឹងគ្រូពេទ្យទៀងទាត់ជាប្រចាំចា៎ហើយខ្ញុំក៏ចូលរួមជួយដែរតើយើងចូលរួមជួយទាំងអស់គ្នា